ឈ្នះមហារង្វាន់ថ្មីបន្ថែមពីស្រាសាច់ដុំពីនិតមើលគម្របដបអ្នកនឹងឈ្នះមហារង្វាន់ឈ្នះប្រាក់$5,000ចំនួន200រង្វាន់ឈ្នះម៉ូតូស្កូប2ស៊េរីថ្មី150គ្រឿងឈ្នះប្រាក់សុទ្ធពី $1ដល់$5,000ស្រាសាច់ដុំពិសេសគេដំណើរមេរុជាតិពិសាដោយការទទួលខុសត្រូវ